ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមធ្វើវីដេអូមួយដែលតាក់ទងជាមួយនឹងកូនមាន់ម្ដងដោយសារតែវីដេអូតាក់ទងនឹងជាមួយនឹងទៀនវាច្រើនពេកអញ្ចឹងសូមធ្វើវីដេអូតាក់ទងជាមួយនឹងកូនមាន់ម្ដងដោយសារតែមានបងប្អូនគាត់សួរថាបងប្អូនមិត្តភ័ក្តិនេះគាត់សួរថាគាត់ចង់ចាប់ដើមចិញ្ចឹមមាន់ដែរប៉ុន្តែគាត់អត់មានដើមទុនទេអញ្ចឹងតើគួរធ្វើមិនខ្មិចពេលដែលឮសំណួរហ្នឹងខ្ញុំក៏នឹកឃើញដល់ការពីខ្ញុំចាប់ដើមដំបូងកាលពីមុនដំបូងខ្ញុំតែងតែគិតដល់ចំណុចហ្នឹងខ្ញុំអត់មានពេលវេលាគ្រប់គ្រាន់ខ្ញុំអត់មានលុយអត់មានថវិកាសម្រាប់ចាប់ដើមធ្វើវាអញ្ចឹងនៅ stress នៅនឹងគិត 3-4 ឆ្នាំហើយនៅធ្វើអត់ចេញដល់ពេលមួយហ្នឹងខ្ញុំក៏ចាប់ដើមនិយាយឃើញគេពីគេចិញ្ចឹមអីចឹងទៅចិត្តទៅនិយាយប្រាប់ថាគួរចិញ្ចឹមចេះចិញ្ចឹមចេះដោយសារខ្ញុំរៀនមើលតាម YouTube ឯច្រើនទៅឃើញគេចិញ្ចឹមចេះល្អចិញ្ចឹមចេះល្អប៉ុន្តែជាលទ្ធផលគេនិយាយថាបានតែទ្រឹស្ដីឃើញចិញ្ចឹមកើតខ្មោចអីផងពេលឮពាក្យទាំងហ្នឹងខ្ញុំក៏នឹកឃើញថាបើសិនជាចង់ប្រាប់គេបើសិនជាយើងនិយាយយកតែទ្រឹស្ដីទៅប្រាប់គេពិបាកអញ្ចឹងខ្ញុំក៏ចាប់ដើមចិញ្ចឹមមន្តដំបងខ្ញុំអត់ចិញ្ចឹមមាន់ទេខ្ញុំចិញ្ចឹមទាទិញទាគេមេ10ក្បាលមកចិញ្ចឹមប៉ុន្តែនៅពេលដែលចិញ្ចឹមទៅពេលដែលទានឹងវាស៊ីទៅចំណីវាចាប់ដើមសល់ខ្លះអីខ្លះហ្នឹងហើយគិតថាបើសិនជាមានមាន់ 3-4 ក្បាលនៅក្នុងហ្នឹងគឺល្អបើតែមាន់វាស៊ីអាសំណល់ពីទាហ្នឹងវាជ្រុះទៅដីជ្រុះទៅអីនេះទាវាកម្រនឹងស៊ីអញ្ចឹងបើសិនជាមានមាន់ល្អចឹងខ្ញុំក៏ចាប់ដើមដើរទិញមាន់គេកាលហ្នឹងទិញមេមាន់នេះប្រេះប្រោះវិញហ្នឹងឯងបើណែអត់យើងអត់ខ្វល់ពីប្រវត្តិមាន់ហ្នឹងធ្លាប់ឈឺធ្លាប់អីទេសំខាន់ឲ្យតែមាន់ហ្នឹងធំអីចឹងទៅគឺទិញមកឲ្យមេមាន់ពេលនេះខ្ញុំទិញបាន 3-4 ក្បាលហើយជាដាក់បដែតទៅក្រោយមកទៀតជាទិញបានរហូតដល់ឡើងមេ15ក្បាលហើយចាប់ដើមដល់ពេលហ្នឹងមកខ្ញុំចាប់ដើមមេ15ក្បាលហើយមេហ្នឹងវាជាជុលគ្នាដសាររោងមន់តូចខ្ញុំវាជុលគ្នាបាយគុំមន់បាយអីពេញហ្នឹងអញ្ចឹងខ្ញុំក៏ចាប់ដើមគេថាអដើម្បីកុំឲ្យពុំមន់អីនឹងបាយគឺធ្វើមិនហើយក៏មើលតាម YouTube ទៅឃើញគេផលិតទូខ្ញោះទូខ្ញោះពុំមន់អញ្ចឹងខ្ញុំក៏ចាប់ដើមរៀនធ្វើទូផលិតទូខ្ញោះពុំមន់ពេលដែលផលិតបានមួយហើយយល់ថាអេបងបាន2ឡងពេលនេះខ្ញុំក៏ចាប់ដើមធ្វើ2ទៅចំនួនមន់ទានេះគេអាចខ្ញាស់នៅក្នុងនឹងបានអញ្ចឹងមែនហើយក៏ខ្ញុំធ្វើ2ហ្នឹងដល់ពេលចំនួនមន់ខ្ញុំវាច្រើនដែរទៅវាចាប់ដើមពូងឯច្រើន2ហ្នឹងវាអត់គ្រប់អញ្ចឹងខ្ញុំក៏ទៅទិញទូខ្ញាស់528ក្រមមកឥឡូវនេះខ្ញុំប្រើដល់សប្តាហ៍ថ្ងៃនេះហើយមន់ទានេះមិនច្រើនណាស់ណាប៉ុន្តែអាចតែមួយខែលក់បាន3-400ក្បាលមាន់អីចឹងទៅអញ្ចឹងខ្ញុំយល់ថាមកក្នុងដំណាក់កាលនេះខ្ញុំយល់ថាវាមិនទាន់ច្រើនវាមិនទាន់ចូលដល់ប្រលក្ខណៈកសិដ្ឋានទេប៉ុន្តែវាជាអាចរាប់ទុកថាជាជោគជ័យមួយដែរក្នុងការចិញ្ចឹមហើយយើងផ្ដើមពីតូចក្នុងពេលមួយឆ្នាំជាងយើងអាចដល់ដំណាក់កាលនេះហើយបទពិសោធន៍ក្នុងការចិញ្ចឹមអីក្រាស់ក្រែលដែរអញ្ចឹងបានចែករំលែកជាមួយបងប្អូនទាំងអស់គ្នាអញ្ចឹងស្របតាមជាមួយនឹងសំណួរថាបាយគួរតែចាប់ដើមពីតូចមកមិនបាច់ចាំចាប់ដើមឲ្យធំដុំពេកទេ
ចាប់ដើមពីមន់ទាតូចតាចតិចតួចទៅយើងនឹងគ្រប់គ្រងគ្រប់គ្រងអាតិចតួចនឹងឲ្យបានល្អទៅចឹងទៅពេលដែលយើងចង់ប្រេកគឺល្អចឹងខ្ញុំមានតែប្រពន្ធនឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាមានចងល់មានសំណួរខ្ញុំអាចចែករំលែកបានអរគុណច្រើន។